សូមស្វាគមន៍មកកាន់ Channel 7 TV KH សូមអរគុណសម្រាប់ការ Subscribe និងការសញ្ញាគាំទ្រសូមអរគុណខ្ញុំបាទសូមជម្រាបសួរបបមកបងប្អូនអះលោកលោកស្រីដែលនឹងកញ្ញាជាទីគោរពនៅថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍បបមកបងប្អូនតាមដានសម្ដាប់អំពីទំនិញរបស់អះលោកអ្នកកើតនឹងក្នុង Framework សម្រាប់ឆ្នាំ2025ដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូន នៅ4ហោរាសាស្ត្រទូទាយចិន4ដល់ដល់បីឈ្មោះដូចនេះសូមបុកមកបងប្អូនខមមិននៅលេខសម្ងាងមាសលេខ1លេខ3និងលេខ7និងសត្វសាធុសាធុចំនឹងបីដកឬហើយធ្វើការសៀរចេញភ្លាមភ្លាមដើម3ទទួលបានលេខធំចុះផ្ទះនិងសម្ងាងតាមចប់ខ្លួនជារឿងរហូតដូចនេះកុំអត់ថាទៅវេលាយប់សូមបុកមកបងប្អូនតាមដានសម្ដាប់ជាមួយខ្ញុំបាទ7 TVKA ដូចតទៅតតនេះសូមធ្វើការទូទាយ ជោគវិស្រាទូទៅហោរាសាស្ត្រនៃការទូតទីហុងសួយសម្រាប់ឆ្នាំវកក្នុងឆ្នាំ2025នៅឆ្នាំ2025គឺជាឆ្នាំដ៏អស្ចារលើផ្នែកហេដ្ឋារចនាសម្ព័ន្ធសម្រាប់អស់លោកអ្នកកើតនៅក្នុងឆ្នាំវកឆ្នាំ2025គឺជាឆ្នាំដែលมีการជះសម្ប្រំគ្នារវាងឆ្នាំអាសាញ់ពស់ឈើជាមួយនឹងឆ្នាំវកដែលពួកគេទាំងពីរនេះមានថាមពលដ៏ឆ្លៀវវៃដូចគ្នា ដែលនឹងក្លាយជារយៈពេលនៃការរៀបចំរើគួរឱ្យកត់សម្គាល់នឹងបានផ្តល់អំណាចផលល្អសម្រាប់អំណាចដល់ឆ្នាំពួកសត្វស្វាភាពលេចសាយអន្តរជាតិនិងភាពអាយកោរបស់ឆ្នាំពួកនឹងត្រូវបានបំពេញបន្ទាយដោយអត្តពលរបស់សហសញ្ញាពូជឈើដែលដឹកនាំអស់លោកអ្នកឈ្មោះទៅរកឱកាសថ្មីថ្មីសម្រាប់ការបំពេញចំណេះដឹងបន្ទាយនិងបដៅទៅលើសកលភាពយន្តសាសនានីតិឆ្នាំនេះគឺជាឆ្នាំនៃការស្វែងយល់និងតទួលយកភាពខ្លាំងខាងក្នុង របបអស់លោកអ្នកដែលអនុញ្ញាតឲ្យលោកអ្នកធ្វើកម្មវិធីបដិវត្តន៍ភាពអត់ធ្មត់នឹងការតស៊ូដែលជាវិធីឈ្មោះតរុកសមត្ថផលគូឲ្យជាទីពេញចិត្តចំពោះតំណងតតខ្លួននឹងការងារវិទ្យាជីវៈលោកអ្នកគប3ប្រើប្រាស់សមត្ថភាពរបស់ខ្លួនក្នុងការប្រាស្រ័យតតទងជាមួយអ្នកជវិញខ្លួនព្រមទាំងនាំយកជាមួយនឹងភាពស្មោះត្រង់ដែលជាហេតុធ្វើឲ្យតំណងនេះនេះកាន់តែល្អព្រមទាំងជឿទុកចិត្តគ្នាទៅវិញទៅមកជាមួយ មនុស្សជឿវិញខ្លួនលោកអ្នកបាសិលលោកអ្នកស្គាល់ខ្លួនអានការតច្បាស់ក្នុងឆ្នាំ2025នោះហារ៉ាសាសបានទូទាយថាឆ្នាំអាសាញ់ជាឆ្នាំជោគជ័យដល់រីរេជាមួយអស់លោកអ្នកដែលកើតក្នុងឆ្នាំហោកនឹងមានភាពរីចចម្រើនទៅមុខជាមួយគ្នានឹងជាឆ្នាំដ៏មានន័យសម្រាប់អស់លោកអ្នកដែលកើតក្នុងឆ្នាំហោកនិយាយបកមើលការទូទាយហុងស៊ុយសម្រាប់ឆ្នាំហោកក្នុងឆ្នាំ2025ដូចតទៅនេះព ò ននសំណាគឺព ò សនិងព ò ខៀវហ៊ុនតែប្រកាសណាស់ មិនមែនពណ៌ក្រហមខ្មៅនិងប្រផេះនោះទេព្រោះពណ៌ទាំងនេះมันមានសម្ណាងដល់ឆ្នាំវកលុដែរលេខនរសម្ណាងគឺលេខ1លេខ3លេខ4លេខ7និងលេខ8ហើយលេខដែលលោកអ្នកគួរថាជៀសវាងគឺលេខ2លេខ5និងលេខ9ទិសដែលនរសម្ណាងគឺទិសខាងជើងពីយប់និងខាងលិចក្បួនហុងសួយសត្វស្វាអាចបង្កកម្មសម្ណាងនិងសុភមង្គលដោយការដាក់វត្ថុមួយចំនួននៅក្នុងការរស់នៅនិងកលាយធ្វើការ វត្ថុទាំងនោះរួមមានវិយោគឺជានិមិត្តរូបនៃទ្រព្យសម្បត្តិនិងការពៀវហើយនេះគឺជានិមិត្តរូបនៃអំណាចនិងភាពជោគជ័យបន្តមកទៀតសូមធ្វើការទូតជោគវាសនាទូទៅរៀបសាយលុយកាសសណហាការងារនិងសុខភាពរបស់អនុគមន៍អ្នកកើតក្នុងឆ្នាំ2025 1ជីវិតស្នេហានិងជីវិតគូឆ្នាំវកក្នុងឆ្នាំ2025នេះឆ្នាំសញ្ញានឹងនាំមកនៅថាពលដ៏ស្រស់ស្រាយចូលមកដល់ លើជីវិតស្នេហារបស់អស់លោកអ្នករួមជាមួយនឹងឱកាសពង្រឹងទៅអ្នកទំនោនចំណែកឯតារានរសំណានមានតារាសានតៃនិងសានហេនឹងធ្វើការរួមគ្នាដើម្បីជួយលោកអ្នកបង្កើតទៅអ្នកទំនោនកម្មតៃស៊ីជម្រៅនិងបង្កើតភាពសុខដុមរមនាក្នុងជីវិតស្នេហារបស់អស់លោកអ្នកអតិពុទ្ធដល់វិជំនាញទាំងនេះធ្វើឲ្យឆ្នាំ2025ជាពេលវេលាដ៏ល្អសម្រាប់ការពង្រឹងចំណងផ្លូវអារម្មណ៍ នឹងការចញ្ចឹមបីបាច់ថែរក្សាទំម្នាក់ដំណងលោកអ្នកឲ្យបានគង់វង្សយូរអង្វែងបើសិនជាជីវិតស្នាហារបស់អរលោកអ្នកជួបប្រទះនឹងបញ្ហាដោយប្រការណាមួយនោះតារាណនសម្ដែងមានឈ្មោះថាសានហេគឺជាតារាសម្ដែងតំណាងឲ្យភាពស្រគំរុបនីយានិងចូលមកជួយលោកអ្នកក្នុងការស្វែងរកការដោះស្រាយជម្លោះកੰតាមតែប្រសារបើសិនជាលោកអ្នកត្រូវការពួកគេទន្ទឹមនឹងនេះផងដែរការប្រសា័យទាក់ទងគ្នាដោយភាពស្មោះត្រង់និងបើកចំហ ក្តាច់រឿងចប់ច័យមួយក្នុងរឿងស្នេហានៅក្នុងឆ្នាំ2025នេះផងដែរស្រាប់ពេលនោះពេលវេលាដល់អំផុតសម្រាប់ទាំងអក្នងសាហានិងបងរឹងទំអ្នកតំណងក ਾਮ តៃល្អប្រសាគឺនៅក្នុងខែឧសភានិងកញ្ញាគឺជាពេលវេលាដល់មេតពលរបស់ផ្កាយសំនាងសាទហេចូលមកគៀកនឹងឆ្នាំវកខ្លាំងបំផុតប្រសិនបើអ្នកនៅលឿវិញក្នុងអំឡុងខែនេះនឹងជុំដាច់គូដែលលោកអ្នកពេញចិត្តផងដែរ ក្នុងឆ្នាំនេះផងដែរគឺជាឆ្នាំពោពេញទៅដោយក្តីស្រឡាញ់និងល្អអើងជួយគ្នាហើយវាជារឿងសំខាន់ផងដែរដែលត្រូវយកចិត្តទុកដាក់ចំពោះបកាយសំណើមួយមានឈ្មោះថា Wugai ដែលនាំមកនូវភាពមិនច្បាស់លាស់ឬការចរណៃមួយចំនួន២អ្នកជុំវិញខ្លួនជាពិសេសនៅក្នុងខែមករានិងខែវិច្ឆិកាការយល់ច្រឡំឬការប្រច័ណ្ឌគ្នាខ្លះអាចលេចឡើងក៏ប៉ុន្តែបើសិនជាលោកអ្នកមានការអត់ធ្មត់និងរក្សាភាពស្ងប់ស្ងាត់ នោះលោកញាក់អាចយកឈ្នះលើបញ្ហាប្រឈមទាំង lain បានយ៉ាងងាយស្រួលជឿជាក់លើអារម្មណ៍និងខ្លួនរបស់លោកញាក់ហើយកុំបណ្តោយឲ្យភារអវិជ្ជាមានចូលមកលុកលុយក្នុងជីវិតបានឲ្យសោះនៅក្នុងឆ្នាំ2025នេះឈិនមកដល់ខែមិថុនាលោកញាក់នឹងមានអារម្មណ៍ថារំជើបរំជួលខ្លាំងដោយសារអត្ថបទរបស់គូយិនដែលជាតារាត្រារដ្ឋនោះមានន័យថាប្រសិនបើលោកញាក់នៅលើខែនេះអាចជាខែ កាលុង្នេះអាចជួបមនុស្សពិសេសតែម្ដងប្រសិនបើអ្នកមានទំនាក់ទំនងស្នេហាយូរឡុងណាមកហើយវាជាពេលវេលាដ៏ល្អមួយដើម្បីឆ្លងទៅវគ្គបន្ទាប់ថាតើការបង្កើតចំណងរបស់លោកអ្នកកន្លងមកคล้ายជាផ្លូវការបានដែរឬអត់ប៉ិមិនមែនហើយស្នេហារបស់លោកអ្នកអាចរៀបចំផែនការអនាគតជាមួយគ្នាបានយ៉ាងល្អនៅក្នុងខែនេះនៅក្នុងឆ្នាំ2025ដល់3បង្កើនជីវិតស្នេហាលោកអ្នកឲ្យកាន់តែមានន័យសុខដុមរមនាសុភមង្គល នៅក្នុងឆ្នាំ2025សូមពិចារណាពលិសហុងសួយដោយខាងក្រោម1ដាក់កូនទាចិនគុកងឹមួយគូក្នុងបន្ទុកគេរបស់លោកអ្នកដើម្បីជានិមិត្តរូបនិងរក្សាចំណងស្នេហាបានយូអងវ៉ៃវត្តហុងសួយមួយនេះត្រូវបានគេស្គាល់ថាអាចជួយលុបកម្ពស់ការរួមរស់និងទំណែងយ៉ាងសីជំរៅរវាងស្នេហាភាពជាដៃគូ2ប្រើគ្រីស្តាល់រាយថ្មពៅខ িউ នៅក្នុងផ្ទះរបស់អ្នកជាពិសេស នៅច្រកនារដីដល់3លើកទៅចិត្តដល់ក្តីស្រឡាញ់ក្តីមេត្តានឹងការព្យាបាលផ្លូវចិត្ត3រក្សាផ្កាស្រស់នៅក្នុងកល័យរស់នៅរបស់អ្នកជាពិសេសផ្ការដែលមានឈ្មោះថា phenai ដែលត្រូវបានគេជឿថានំមកនៅសេះក្តីស្រឡាញ់ថ្នាក់ថ្នមក្នុងរឿងស្នេហានិងនំមកនៅសម្ដងល្អចូលមកក្នុងជីវិតស្នេហារបស់អរលោកអ្នកតទៅនេះសូមលើកចំណុចទី2សម្រាប់អាជីពការងារនិងហេរិរៈវត្ថុរបស់ អ្នកនៃការគ្រងចាំវកសម្រាប់ឆ្នាំ2025ក្នុងឆ្នាំ2025គឺជាឆ្នាំដ៏អស្ចារលើផ្នែករដ្ឋធិបសម្រាប់ឆ្នាំវកដោយសារតែអធិពលលេខសំណាងមួយចំនួនបានចូលមកគ្រប់រំដប់លើឆ្នាំមួយនេះក្នុងនោះក៏មានចំនួន2ដារាមួយចំនួនដូចជាដារាសំងាងសានតៃនិងដារាសំងាងសានហេធ្វើឲ្យឫស័យឆ្នាំវកឡើងលើចំណដាររដ្ឋធិបដោយរលូតជាអ្វីៗដែលលោកអ្នកក៏ពុំតែព្រមពឹងຕົកពីមុនទៅទៀត គំឡងវិជំនាញទាំងនេះនឹងជួយលោកអ្នកក្នុងការកសាងនិងការបង្កើត thon ធានានិងនៅក្នុងជីវិតរបស់ឆ្នាំពូកជាលោកអ្នកគម្រោងទាំងឡាយដែលលោកអ្នកចាប់ផ្ដើមដោយការយកចិត្តទុកដាក់និងការអនុវត្តន៍ផលនៅក្នុងឆ្នាំ2025នេះហើយការគិតខំប្រឹងប្រែងរបស់លោកអ្នកក៏មកមានប្រមាណមិនខាតបងនោះដែរ Daragujin នៅតែចាំជួយឆ្នាំពូកដែរដែលធានាផ្ដល់ឲ្យលោកអ្នកនៅថៅកល់បន្ទាយក្នុងការចរចា នឹងការចុះកិច្ចសន្យានានានៅក្នុងគមរបាជិបទាំងនេះអាចជាឆ្នាំដែលដៃគូវិទ្យុឬការវិទ្យុផ្សេងៗនាំលោកអ្នកត្រកប្រាក់ចំណេញដល់ធំឆ្នាំនេះក៏ជាឱកាសមួយក្នុងការចុះហត្ថលេខាលើឯកសារសំខាន់សំខាន់នានាដែលមានអត្ថពលជុំវាយលើស្ថានភាពការរកប្រាក់ចំណេញរបស់ឆ្នាំ work ផងដែរទុនតឹមនឹងនេះផងដែរត្រូវចាំថាលោកអ្នកគបបៃចំណាយពេលរបស់ខ្លួនដាក់បីពីនិតមើលអ வை வை ឲ្យបានគ្រប់ជ្រុងជ្រោយដោយប្រុងប្រយ័ត្ន មុនចាត់លេខាលឺអិចសាណ1សូមមានការប្រងប្រជាតបន្តិចចំពោះការបំពេញការងារណមួយក្នុងអំឡុងឆ្នាំ2025នេះព្រោះថាមានតារាបិសូវអํานวยផលប៉ុន្មាននោះទេចូលមកក្បែរ GG លោកអ្នកគឺតារា Gunfu Nung Fu Gai ដែលអាចនាំមកនៅបញ្ហាផ្លូវច្បាប់ដែលអាចកើតមានឡើងជាយថាហេតុឬការបាត់បង់ហេរម្មធុកដែលអ្នកស្ម័គ្រមន្តដល់សម្រាប់លោកអ្នកកើតក្នុងចង្វោកបើអាចសូមជៀសវាងនឹងការវិនិយោគដែលតក់ក្រហល់ប្រតិយប្រថា ឬចូលរួមក្នុងអ្វីមួយដែលហាក់បីដូចជាស្រោមម៉ោលនិងមើលមិនឃើញតារាទាំងនេះអាចជាតិមមនុស្សដែលមានរបៀបវារៈជាលក្ខណៈលក្ខ្បាំងឬស្ថានភាពលំបាកដូច្នេះត្រូវជឿជាក់លើក្រអៅបេះដូងរបស់លោកអ្នកហើយប្រុងប្រយ័ត្នបន្តិចទៅប្រសើរ add បីរក្សាសំណាក់របស់លោកអ្នកឲ្យគង្គវងរឹងមាំនិងហេតុវត្ថុរបស់លោកអ្នកមានសិទ្ធិភាពក្នុងឆ្នាំ2025សូមផ្សាក់លបល់គលឹះហុងស៊ុយមួយចំនួនសាមញ្ញសាមញ្ញដោយខាងក្រោម1 បានដាច់នេះនៅលើຕົករបស់លោកអ្នកឬក៏ឡាយធ្វើការរបស់លោកអ្នកដល់3ជួជំរុញអាជីពរបស់អ្នកឲ្យបានល្អប្រសើរនិងតេទៀងទ្រសបាត់វាត្រូវបានគេជឿថានឹងនាំមកនៅការការពារនិងការគ្រប់គ្រងពីសព្វនិមិត្តដល់មីឧត្តពលការពារស្រ្តីជាជីផងដែរ2ដាក់ដ ᱟ បជ្រើគ្រីស្តាល់ហុងស៊ុយជាមួយនឹងត្បូងថ្មណសំណាក់ស៊ីត្រិននៅច្រងទ្រសបាត់នៃផ្ទះរបស់លោកអ្នកគឺពីអាគ ਨੇ ដល់3លើកទៅចិត្តដល់ឱកាស ហេតុអបន្ទោនឹងតេទៀញប្រហោជោលມັນខ្វះចាយនិងក្រាស់ក្រើ3ຕົកមធុខសំណាងពីយ៉ាវមកគូនៅចិត្តច្រ្អកចិនជោលដែលលោកអ្នកកថាសំខាន់រួចបាយមុខទៅរកខាងក្រៅតាមបីការពៀថាវពលអវិជមៀននិងការពៀលួយរបស់លោកអ្នកពីកាខាត់បំងដែលมันបានរូបបំតុកពីយ៉ាវគឺជានិមិត្តរូបនៃត្រសបាត់និងការការពៀតតានិសសំសំដាប់អំពីការទូតទីចំណុចទី3ធំទៅលើសុខភាព សុខភាពនៅក្នុងឆ្នាំ2025ហោរាសាស្ត្របានទូទីថាឆ្នាំ2025ត្រូវបានកំណត់ថាជាឆ្នាំដ៏អស្ចារសម្រាប់សុខភាពរបស់លោកអ្នកឆ្នាំនេះអ្នកមានអរម្ឋាលអបំផុតក្នុងជីវិតរបស់លោកអ្នកគឺរីករាយនិងរស់រវើកឆ្នាំនេះលោកអ្នកមិនមានការព្រួយអារម្មណ៍អ្វីចម្បោះសុខភាពនោះទេប៉ុន្តែវាជាការល្អបើសិនជាលោកអ្នកមានការយកចិត្តដាក់ខ្ពស់ចំពោះសុខភាពដើម្បីរក្សាໄວໄວឲ្យដំណើរការដ៏រលូននិងប្រសើរល្អ ទន្ទឹមនឹងនេះផងដែរគាត់បីញ៉ាំរបបអាហារឲ្យបានល្អទំលប់ហាត់ប្រាណបានទៀងទាត់ជាពិសេសនារដូវក្តៅការទទួលទានរបស់អាហារដែលមានសារៈប្រយោជន៍នឹងជីវជាតិក៏នឹងដាំតួជាសំខាន់ក្នុងការថែរក្សាសុខភាពរបស់កូនអ្នកឲ្យល្អផងដែរត្រូវដឹងអំពីអវ័យដែលកូនអ្នកគួរទទួលទានមិនមែនអ្វីគ្រប់យ៉ាងដែលមើលទៅតែទៀងលើការពិខ្ចប់គឺចាំបាច់សម្រាប់អ្នកនោះទេមិនថាវាឆ្ងាញ់ពុតណានោះទេត្រូវជ្រើសរើសអាហារ ដែលស័កសមនឹងខ្លួនរបស់លោកអ្នកប្រសិនបើអ្នកមិនប្រកាត់អំពីរបបអាហារនោះទេគាត់បីវិគ្រោះយោបល់ជាមួយអ្នកជំនាញអាហារូបត្ថម្ភពួកគេអាចផ្ដល់ដំបូញល្អៗដើម្បីធានាថាលោកអ្នកកំពុងតែធ្វើការជ្រើសរើសអាហារដ៏ល្អបំផុតសម្រាប់រាងកាយដើម្បីបង្កើនសុខភាពនិងសុខភាពល្អសូមស�សាលបគុណលឺហុងសួយទាំងនេះដូចតទៅមួយដល់រ ுக ជាតិដែលអាចជួយឲ្យមានសុខភាពល្អដូចជាផ្កាភិចលីលី ឬដាវរឹស័យទូចៗនៅក្នុងផ្ទះរបស់លោកអ្នករូបគជាតាំងនេះត្រូវបានគេស្គាល់ថាធ្វើឲ្យប្រសើរឡើងនូវគុណភាពខ ճ លនឹងការបង្កើតបរិយាកាសស្អាតស្កាតល្អជួយដល់សុភមទុទៅផងដែរចំណុចទី2តុបចានផ្លាច់ឈើស្រស់នៅក្នុងផ្ទះបាយឬកន្លែងបរិភោគអាហារនេះមិនត្រឹមតែបំផានការរចនាដល់រੂសរើវើកដល់កន្លែងញ៉ាំរបស់លោកអ្នកប៉ុណ្ណោះនោះទេប៉ុន្តែថែមទាំងបំរើឲ្យជាការរំលឹកឲ្យញ៉ាំអាហារស្រស់ស្រស់ ជីបសេះផ្លាច់ឈើដែលមានជីវជាតិផងដែរចំណុចទី3រៀបចំជ្រុងសម្រាប់លុបហាយកាយនៅក្នុងផ្ទះរបស់លោកអ្នកជាមួយនឹងពន្លឺដ៏ស្រទន់នឹងកន្លែងអង្គុយប្រកបដោយផាសុកភាពទីនេះហើយគឺជាកន្លែងរបស់អ្នកសម្រាប់ការសម្រាកនិងការកាត់បន្ថយភាពតានតឹងដែលជាកត្តាសំខាន់សម្រាប់ថែរក្សាសុខភាពរបស់លោកអ្នកបាទពុកមកបងប្អូនអស់លោកលោកស្រីនេះនឹងកញ្ញាជីទីក៏រូបហោររសាស្ត្រទូទាយទុំនីយ ឆ្នាំពួកសម្រាប់ឆ្នាំ2025នៅពេលនេះជាណ៎ទីបញ្ចប់សូមធ្វើការអស្ចារ្យរកកំហុសឆ្គងនានាពេលកំពុងអាថាទីបាយកុំភ្លេចចុច Subscribe និងសញ្ញាកណ្ដឹងដើដើម្បីទទួលបានដំណឹងព័ត៌មានថ្មីថ្មីក្នុងពេលនេះខ្ញុំបាទ7 TV KH សូមអរគុណនិងសូមជម្រាបលា